ឯកឧត្តមថោងខុនទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសតំណាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបសំណេះសំណាលអតពលិកដែលត្រូវទៅចូលរួមប្រកួតកីឡាអូឡាំពិកក្រុងប៉ារីសប្រទេសបារាំងនឹងចាប់ផ្ដើមពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហាឆ្នាំ2024ឯកឧត្តមថោងខុនមានប្រសាសន៍ថាសម្រាប់ព្រឹត្តិការណ៍កីឡាអូឡាំពិកនេះគឺជាព្រឹត្តិការណ៍កីឡាធំជាងគេនៅលើពិភពលោកអត្តពលិកកីឡារូបណាក៏មានក្តីស្រមៃចង់ចូលរួមនៅក្នុងព្រឹត្តិការណ៍នេះដែរដូច្នោះហើយយើងជាកីឡាករកីឡាការិនីតំណាងឲ្យព្រះរាជាណាចក្រកម្ពុជានៅពេលមានឱកាសចូលរួមប្រកួតត្រូវខិតខំប្រកួតឲ្យអស់ពីលទ្ធភាពពិសេសត្រូវបំបែកកំណត់ត្រាចាស់របស់ខ្លួនឲ្យបានឆ្លើយតបតាមស្មារតីកីឡាឈ្នះដោយយុត្តិធម៌ចាញ់ដោយកិត្តិយសឯកឧត្តមទេសរដ្ឋមន្ត្រីបានគូសបញ្ជាក់ទៀតថាក្នុងនាមជាអត្តពលិកកីឡាទៅចូលរួមតំណាងជាតិត្រូវខិតខំប្រកួតឲ្យអស់ពីលទ្ធភាពជៀសវាងរាល់ការបំពានច្បាប់លក្ខន្តិកៈនៃការប្រកួតគោរពឲ្យបាននៅក្រមសីលធម៌និងជៀសវាងការប្រើប្រាស់សារធាតុប៉ូវកម្លាំងដែលជាសារធាតុហាមឃាត់ក្នុងវិស័យកីឡាធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេចក្តីថ្លៃថ្នូររបស់ជាតិទន្ទឹមជាមួយគ្នានេះឯកឧត្តមបានសំណូមពរឲ្យប្រតិភូកីឡាករកីឡាការិនីចូលរួមទាំងអស់ប្រកាន់ភ្ជាប់នៅអាកប្បកិរិយាថ្លៃថ្នូរតំណាងឲ្យកម្ពុជាដោយជៀសវាងនៅការបំពានបំរាមផ្សេងៗក្នុងព្រឹត្តិការណ៍ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ជាតិពិសេសហាមប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមផ្សព្វផ្សាយនៅចំណុចអវិជ្ជមានបន្តិចបន្តួចរបស់ម្ចាស់ផ្ទះហើយសូមចូលរួមផ្សព្វផ្សាយព័ត៌មានល្អៗនៃព្រឹត្តិការណ៍ប្រកួតដល់ប្រជាជនកម្ពុជាក្នុងនាមជាអត្តពលិកកីឡាអូឡាំពិកសូមនិយាយតែអ្វីដែលជាគុណតម្លៃនៃការខិតខំរបស់មិត្តភ័ក្តិយើងលើការរៀបចំព្រឹត្តិការណ៍ដ៏ធំមួយនេះឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចបានគិតគូរយ៉ាងខ្លាំងចំពោះវិស័យកីឡានិងអត្តពលិកដែលត្រូវទៅចូលរួមក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកសម្ដេចបានផ្ដល់នូវថវិកាឧបត្ថម្ភដល់ប្រតិភូចូលរួមក្នុងម្នាក់500ដុល្លារជាការលើកទឹកចិត្តដល់អត្តពលិករបស់យើងផងដែរគួរដឹងដែរថាកម្ពុជាមានអត្តពលិក3រូបលើ2ប្រភេទកីឡាចូលរួមព្រឹត្តិការណ៍កីឡាអូឡាំពិកក្រុងប៉ារីសប្រទេសបារាំងក្នុងនោះមានកីឡាករអត្តពលកម្មឈុនប៊ុនថនខណៈហែលទឹកមានកីឡាករកីឡាការិនី2រូបគឺកីឡាករកូសុងដេឡាប់រ៉ារ៉ុងអងធ្វ៉មម៉ាតាំងក្លត់និងកីឡាការិនីសាក់ប៊ុនអប្សរាកាតារីណាអ្នកទាំង3ទទួលបានសិទ្ធិអនុគ្រោះសម្រាប់ការចូលរួមព្រឹត្តិការណ៍នេះព្រឹត្តិការណ៍កីឡាអូឡាំពិករដូវក្តៅ2024នៅក្រុងប៉ារីសប្រទេសបារាំងនឹងចាប់ផ្ដើមពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហាឆ្នាំ2024អត្តពលិកកម្ពុជាទាំង3រូបនឹងចាក់ចេញពីរាជធានីភ្នំពេញនៅថ្ងៃអាទិត្យទី21ខែកក្កដាឆ្នាំ2024ដោយពិធីបើកចូលរួមដោយឯកឧត្តមទេសរដ្ឋមន្ត្រីថោងខុននិងឯកឧត្តមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាខណៈដែលពិធីបិទការប្រកួតចូលរួមដឹកនាំប្រតិភូចូលរួមដោយឯកឧត្តមលីកុសលរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាគណៈកម្មាធិការប្រតិបត្តិនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា